ត្រូវទស្សនាកិច្ចជនជាទីមេត្រីថ្មីថ្មីនេះក្រុមហ៊ុនវិញយោគទុនឯកជនអាមេរិកដ៏ធំមួយដែលមានឈ្មោះថាតូម៉ាប្រាវ៉ូបានដាក់សំណើដេញថ្លៃទៅញយក Twitter ដោយមានបំណងប្រកួតប្រជែងជាមួយលោក Elon Musk តាមរយៈការដេញថ្លៃនៅក្នុងតម្លៃ43,000,000ដុល្លារអាមេរិក ដូចនេះតើលោកអ្នកមានដឹងទេថាក្រុមហ៊ុនតូម៉ាប្រាវ៉ូមានប្រវត្តិយ៉ាងណានិងមានអធិបតេយ្យយ៉ាងណាខ្លះបានជាហ៊ានកាត់មុខកម្ពុជាមហាសេដ្ឋីអ៊ីឡុនម៉ាស់បែបនេះដើម្បីទៅទូជជ្រៀបកាន់តៃលំអិតសូមអោះលោកអ្នកនាងអញ្ជើញទស្សនានិងស្ដាប់សេចក្ដីរីការដូចតទៅថ្មីថ្មីនេះក្រុមហ៊ុនវិញយកតົນឯកជនសារដ្ឋអាមេរិកមួយដែលមានឈ្មោះថាតូម៉ា Bravo បានដាក់សំណើដេញថ្លៃទិញយក Twitter ដែលមានបំណងប្រគល់ប្រជែងជាមួយនឹងលោក Elon Musk តាមរយៈការដេញថ្លៃក្នុងតម្លៃ43ពាន់លានដុល្លារអាមេរិកខណៈដែល Twitter បានប្រកាសពីការកំណត់សម្រាប់ម្ចាស់ភាគហ៊ុនគ្រប់គ្នាគឺมันអាចកាត់កាប់ហ៊ុនលើសពី15%ឡើងរួមទាំងលោក Elon Musk ផងដែរនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃទី18ខែមេសាឆ្នាំ2022 ទន្ទឹមនឹងការកំណត់ខាងលើនេះត្រូវបានគេមើលឃើញថាបានរៀបចំឡើងដើម្បីតុបស្កាត់នូវមហិច្ឆតារបស់លោក Elon Musk ដែលមានបំណងចង់កែប្រែ Twitter ទៅជាបណ្ដាញសង្គមមួយដែលលោកគិតថាសេរីភាពក្នុងការបញ្ចេញមតិដូច្នេះហើយបានជាក្រុមហ៊ុន Tomaravo ចូលខ្លួនទៅដេញថ្លៃទិញយកក្នុងគោលបំណងមិនចង់ឲ្យបណ្ដាញសង្គមមួយនេះមានការកែប្រែនោះឡើយប៉ុន្តែយ៉ាងណាមិញសម្រាប់សំណើដេញថ្លៃទិញយក Twitter នេះ ខាងក្រុមហ៊ុនមន្តွန်ចេញមកធ្វើការបញ្ជាក់ជាផ្លូវការនោះទេតើអ្នកទាំងអស់គ្នាមានដឹងទេថាតូម៉ាប្រាវ៉ូគឺជានរណាហើយទៅវិញបានជាហ៊ានទៅកាត់មុខកម្ពុលមហាសេដ្ឋីលំដាប់ពិភពលោកអេឡុនម៉ាស់បែបនេះអញ្ចឹងមកដឹងពីប្រវត្តិត្រួសត្រាសរបស់ក្រុមហ៊ុននេះទាំងអស់គ្នាតូម៉ាប្រាវ៉ូគឺជាក្រុមហ៊ុនមូលធនឯកជនអាមេរិកដែលមានការិយាល័យនៅ San Francisco, Chicago និង Miami ចាប់តាំងពីឆ្នាំ2003មកក្រុមហ៊ុននេះបានតែងជាក្រុមហ៊ុនផ្តល់សេវាកម្មគ្រប់គ្រងនិងផលិត software បានជាង300ក្រុមហ៊ុនដែលសរុបជាទឹកប្រាក់បានប្រមាណជាង85,000ដុល្លារអាមេរិកហើយក៏គ្រប់គ្រងចំណែកហ៊ុនរបស់ក្រុមហ៊ុន software ផ្សេងទៀតជាង40ផងដែរនិងបានបង្កើតជាប្រាក់ចំណូលប្រចាំឆ្នាំបានរហូតដល់ទៅ15,000ដុល្លារអាមេរិកឯណោះ ក <coughs> ាណាដាក្រុមហ៊ុនដតថុំមួយនេះមានបុគ្គលិកបម្រើការងារសរុបប្រមាណជាង45000នាក់គិតមកទល់ពេលនេះតូម៉ាប្រាវ៉ូមានអាយុកាលជិត14ឆ្នាំហើយដោយត្រូវបានបង្កើតឡើងតាំងតែពីឆ្នាំ2008មកម្លេះមុននិងប្រែក្លាយទៅជាក្រុមហ៊ុនដ៏ល្បីដោយបច្ចុប្បន្ននេះក្រុមហ៊ុននេះស្ថិតក្រោមការខិតខំប្រឹងប្រែងដ៏ខ្លាំងក្លារបស់បុគ្គល២រូបគឺលោកស្តេនលីហ្គោលដឺនិងខាលថូម៉ា ដឱ្យចាប់ផ្ដើមជាលើកដំបូងនៅក្នុងឆ្នាំ1980មានឈ្មោះថា Goldertoma & Co ដែលត្រូវបានគេចាត់ទុកថាជាអ្នកបង្កើតយុទ្ធសាស្ត្រវិនិយោគការបង្រួបបង្រួមឬតិញនិងបង្កើតបន្ទាប់មកនៅឆ្នាំ1984បានប្ដូរឈ្មោះទៅជា Goldertoma Grisey បន្ទាប់ពីលោក Jean Grisey ត្រូវបានជ្រើសរើសឲ្យចូលរួមជាមួយក្រុមហ៊ុន P First Gigago ប៉ុន្តែនៅក្នុងឆ្នាំ1998ក្រុមហ៊ុននេះត្រូវបានបដិគ្គខ្លួនចែងជា2គឺ GTCR Golden Arena ដោយបដោទៅលើការបង្កើនមូលនិធិក៏ដោយជាការវិនិយោគក្រុមហ៊ុនធំធំចំណែកឯក្រុមហ៊ុន Thomas Crisi Equity Partner គឺសម bon bon ្រាប់បដោទៅលើទីផ្សារកម្ដាលអៃនោះវិញដែលឡែកនៅក្នុងឆ្នាំ2000 Tomarcisi Equity Partner បានងាកទៅចាប់ផ្ដើមក្នុងវិស័យ software សម្រាប់បម្រើការតាមសាគ្រេសជាមួយនឹងការតែងយកប្រព័ន្ធโปรភេទ21ដែលជាប្រព័ន្ធ software សម្រាប់ចែកច່າຍទៅកັນសាគ្រេសលក់តំណែងតាម online រហូតមកដល់ឆ្នាំ2008ក្រុមហ៊ុននេះក៏បានផ្លាស់ប្តូរឈ្មោះមកជា Tomaravo ចាប់តាំងពីលោក Jan Krisey បានចាក់ចិញ្ចិញពីក្រុមហ៊ុនដើម្បីបដិដខ្លួនទៅបង្កើតស្ថាប័នថែទាំសុខភាពមួយដែលមានឈ្មោះថា Krisey at Coke រួមផ្សំនឹងការផ្លាស់ប្តូរឈ្មោះរហូតមកដល់ឆ្នាំ2008ក្រុមហ៊ុននេះត្រូវបានដឹកនាំដោយដៃគូសហការក្នុងការគ្រប់គ្រងរួមមានលោក Seth Boro, Orlando Bravo, Scott Crabill, Lee Mitchell, Holden Spad និង Karl Thomas ហើយអាយ៉ាប់ប្រមាណឆ្នាំចុងក្រោយក្រុមហ៊ុននេះបានវិញនិយក ដឹកកាន់ក្រុមហ៊ុនជាច្រើនដោយកាលពីខែមុននេះតូម៉ាប្រាវ៉ូបានតែងយកក្រុមហ៊ុនសូហ្វវែរដែលបម្រើសេវាកម្ម Cloud សម្រាប់សហគ្រាសដែលមានឈ្មោះថា Anaplan ក្នុងតម្លៃ10ក្បៀស7000លានដុល្លារអាមេរិកខណៈដែលក្រុមហ៊ុនក៏បានប្រកាសនៅខែមេសានេះដែលថាខ្លួនមានកម្រោងក្នុងការតែងយកក្រុមហ៊ុនបច្ចេកវិទ្យា Cellphwang បន្ថែមទៀតនៅក្នុងតម្លៃ6ក្បៀស9000លានដុល្លារអាមេរិកឯនោះ ប៉ុន្តែគូឲ្យស្ដាយតូម៉ាប្រាវ៉ូទើបតែលក់ក្រុមហ៊ុនមួយរបស់ខ្លួនដែលជាក្រុមហ៊ុនបដាល់ដំណោះស្រាយសវត្ថិភាពដំបងគេបង្អោះគឺ Barracuda Network ទៅខេខែអូក្នុងតម្លៃមិនបង្ហាញគូបញ្ជាក់ផងដែរថាតូម៉ាប្រាវ៉ូបច្ចុប្បន្នមានទ្រព្យសកម្មដែលមានតម្លៃរហូតដល់103,000លានដុល្លារអាមេរិកនិងមានតម្លៃនៅលើទីផ្សាររហូតដល់1.3ទ្រីលានដុល្លារអាមេរិក កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ